ស្ដីអ្នកទាំងអស់គ្នាជួបគ្នានៅថ្ងៃដងទៀតជាមួយ Simple Tutorial បាទថ្ងៃនេះយើងសូមបង្ហាញពីគន្លឹះនៃការប្រើទូរស័ព្ទទៀតហើយថ្ងៃនេះគឺតកតងនឹងទូរស័ព្ទ Samsung Galaxy Note 8បាទនេះហើយ screen កាមេរ៉ាហើយ flash នេះចោះយើងគន្លឹះនោះគឺគន្លឹះពីអំពីlock screen លើទូរស័ព្ទ Note 8 ចង់ដឹងថាតើគេដាក់នាទីចំនួននាទីនៅកន្លែងណាសូមតាមអ្នកទាំងអស់គ្នាដូចតទៅបាទចំនួនសូមដោះស្រាយមួយសិនបន្ទាប់មកបាទសូមចូលទៅកាន់ setting ចូលកាន់ setting ហើយសូមចូលយកនៅពាក្យ display បាទនេះ display ដល់ពាក្យ display ហើយសូមជ្រើសរើសយកនៅពាក្យ screen timeout បាទនេះហើយសូមជ្រើសរើសនៅចំនួនវិនាទីឬមួយក៏នាទីដែលលោកអ្នកត្រូវការទូរស័ព្ទហ្នឹងគឺវា lock screen នៅខ្លួនឯងអូខេឥឡូវខ្ញុំសាកយក15វិនាទីសិនដើម្បីឲ្យវាស្រួលក្នុងការធ្វើតេស្តអូខេបាទសូមចាំ15វិនាទីសូមចាំបន្តិចឬក៏វិនាទីដែលលោកអ្នកត្រូវការចាំបាច់នៅតម្រូវការរបស់លោកអ្នកអូខេខ្ញុំដាក់30វិនាទីចុះព្រោះអីជួនកាលខ្ញុំអាចផ្លេចហើយវាក៏មិនត្រូវការអីចាំបាច់ដែរបាទប៉ុណ្ណឹងបានហើយគឺយើងអាចដូរបានហើយបាទកន្លឹះថ្ងៃនេះគឺមានតែប៉ុណ្ណឹងបាទសូមអរគុណអ្នកទាំងអស់គ្នាដែលចំណាយពេលវេលាក្នុងការតាមដានសូមអរគុណសូមជម្រាបលា